រដ្ឋសភីផ្ញើសារចូលរួមរំលែកទុក្ខចំពោះមរណភាពរបស់លោកស៊ុនផល្លានិងលោកខេងឆៃយុទ្ធភ្នំពេញថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃរដ្ឋសភីនៅល្ងាចថ្ងៃទី30ខែកក្កដាឆ្នាំ2024នេះបានផ្ញើសារចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះមរណភាពរបស់អាកាសយានិក2រូបគឺលោកស៊ុនផល្លានិងលោកខេងឆៃយុទ្ធដែលបានស្លាប់ក្នុងអូបទូហេតុធ្លាក់ឧត្តមភិជានៅលើភ្នំយ៉ាវយ៉ៃស្ថិតនៅខេត្តពោធិ៍សាត់ថ្នាក់ដឹកនាំនិងសមាជិកសមាជិការដ្ឋសភីនៃព្រះរាជាណាចក្រកម្ពុជាទាំងអស់សូមសម្ដែងនូវក្តីរន្ធត់ក្តុកក្តួលលើតឧបមានិងក្រៀមក្រំបំផុតចំពោះមរណភាពរបស់យោធិនជាអាកាសយានិក2រូបមានលោកវ៉ាសេនីតូស៊ុនផាឡានិងលោកអនុសេនីអៃខេងឆៃយុទ្ធដែលបានព្លីអាយុជីវិតនៅក្នុងអូបទូហេតុធ្លាក់ឧត្តមភិជាក្នុងពេលកំពុងហ្វឹកហាត់ត្រង់ចំណុចភូមិសាស្ត្រក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅឃុំធម្មតាស្រុកវាលវែងខេត្តពោធិ៍សាត់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ហើយបានសមត្ថកិច្ចជំរុះរុករកឃើញនៅថ្ងៃទី29និង30ខែកក្កដាឆ្នាំ2024នេះរដ្ឋសភីចាត់ទុកថាមរណភាពរបស់អាកាសយានិកទាំងពីររូបរបស់យើងនាពេលនេះជាការបាត់បង់ធនធានដ៏សំខាន់នៃកងយោធពលខេមរភូមិន្ទក៏ដូចជាការបាត់បង់គ្មានអ្វីប្រៀបផ្ទឹមបាននៅស្វាមីឪពុកកូនបងប្អូនជាទីគោរពស្រឡាញ់និងជាការបាត់បង់យុទ្ធមិត្តដ៏អង់អាចក្លាហានរដ្ឋសភីកម្ពុជាសូមធ្វើការកោតសរសើរចំពោះប្រមុខរាជរដ្ឋាភិបាលរដ្ឋមន្ត្រីក្រសួងការពារជាតិគន់កម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទនិងថ្នាក់ដឹកនាំគ្រប់បណ្ដាអង្គភាពពាក់ព័ន្ធដែលបានយកចិត្តទុកដាក់ខ្ពស់បំផុតនិងបានបំពេញបេសកកម្មយ៉ាងស្វិតស្វាញក្នុងរយៈពេល18ថ្ងៃមកនេះក្នុងការរុករកអាកាសយានិកនិងអូតូភីកចាទាំងថ្ងៃទាំងយប់ទូបីអាកាសធាតុមិនអំណោយផលមានភ្លៀងធ្លាក់និងភូមិសាស្ត្រស្មុគស្មាញភ្នំព្រៃជ្រៅជ្រុះជ្រលងអ៊ូយ៉ាងណាក្ដីរដ្ឋសភាសូមសម្ដែងនូវការគោរពកោតសរសើរចំពោះកាយវិការប្រកបដោយសង្គហធម៌និងក្តីមេត្តាករុណារបស់សម្ដេចកិត្តិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចបានតាមដានយ៉ាងយកចិត្តទុកដាក់ជាប់ជាប្រចាំនិងបានផ្ដល់ភាពកក់ក្ដៅជ្រោមជ្រែងជាកម្លាំងចិត្តតាំងពីថ្ងៃដំបូងចំពោះក្រុមគ្រួសារអាកាសយានិកក៏ដូចជាបានជួយគាំទ្រលើកទឹកចិត្តទំនុកបម្រុងដល់កងកម្លាំងជំរុះនៅគ្រប់រូបភាពដើម្បីឲ្យបេសកកម្មនៃការរុករកដែលមានឧបសគ្គជាច្រើនបានដំណើរការឥតឈប់ឈរថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃរដ្ឋសភាកម្ពុជាសូមសម្ដែងនូវសមានទុកដល់ក្រីមក្រំនិងសោកស្ដាយជាទីបំផុតជាមួយក្រុមគ្រួសារសពអាកាសយានិកទាំងពីររូបដែលបានព្លីអាយុជីវិតក្នុងបេសកកម្មការងារក្នុងមនោសញ្ចេតនាគោរពស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតនិងសូមឧទ្ទិសបួងសួងសូមឲ្យដួងវិញ្ញាណអាខានរបស់លោកទាំងពីរឆាប់បានទៅចាប់កំណើតនិងសោយសុខក្នុងសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ